អូយដាច់តែកន្លឹកចឹងហើយចុចល្មិចទៅលបយោយ៉ាប៉ុណ្ណាគេទុកកត្រកចោលហ៎អូបើនៅខ្មែរវិញយកដាំបន្លែខ្ទេចហើយ អូយកន្លែងនេះបើថាមានស្ទួយស្ទួយត្រីហ៎បងប្អូននេះស្ទួយទៅដឹងតែបានហើយថ្មសត្វត្មង អាម៉េចទេ ឥឡូវនេះដើរទៅរកជិះឡានក្រុងដើរលេងបន្តិចបងប្អូនអបសុកពេកនេះបងប្អូនហើយនេះនេះផ្ទះអ៊ំហ្នឹងហ៎ ទៀតហើយអញអើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន អាពេលមកកូរ៉េដំបងហ្នឹងតកែយកដាក់នៅហ្នឹងតើបងប្អូនអូយនេះជាមួយអាវក្នុងក្តីសម័យឯងអូយដេកយប់ឡើងគ្មានទៅលក់ស្អីទេបងប្អូនណាមិនដេកលក់បើដេកម្នាក់ឯងហ្នឹងអូយបើតកែដាក់ពីរនាក់មកចេះតែដេកលក់ហើយម្នាក់ឯងខ្លាចខ្មោចចង់ងាប់ហើយទៅយោ ឥឡូវមកដើរលេងមួយខ្ញុំបងប្អូនអ្នកមកជិះឡានក្រុងកុំឲ្យអ្នកដឹកឡានក្រុងគាត់អត់មានអីដឹកចឹងណាចឹងទៅយើងមកជិះដើរលេងទាំងអស់គ្នានេះឥឡូវបានមកដល់ហើយបងប្អូនអូយតាក់ស៊ីស្រុកកូរ៉េគូតស្អាតមែនណហឹមប្រុសនេះក៏ស្អាតដែរបងអូនហើយចុះខ្ញុំសេតផ្លែត្មងអូយនៅមកស្វីតមុខអ្នក single អីណែដឹងអត់ថាគ្នាច្នៃណាស់ណាបងអត់គូផង ដើរដើរចូលផ្សារបងប្អូនតោះទៅចូល selfie តិចសិនបងប្អូននេះអូ selfie តារាហ្វាចាំងស៊ីលនៅបន្ទប់ទឹកកូរ៉េបងប្អូននេះ ចង់ទៀងអា អូយដើរតាណាក៏សុទ្ធតែប្រុសស្អាតដែរបងប្អូនណាយនិយាយពីថានៅផ្សារនេះប្រុសសង្ហាសង្ហាដល់កនេះហើយយើងវាអត់ស្អាតចឹងទៅចាដើមមើលគេសង្ហាសង្ហាចឹងណាខិនមានកម្លាំងធ្វើការងារពេលត្រឡប់ទៅធ្វើការវិញមានកម្លាំងធ្វើការហ្នឹងហើយលើបន្ទាប់ពីដើមមើលគេអស់ចិត្តអស់ចង់ហើយបងប្អូនហើយមានអីក្រៅពីជិះឡានក្រុងទៅផ្ទះវិញទេ អូដើរលេងហត់ដល់កហើយហើយនេះ stop បងប្អូនកន្លែងយើងចុចប៊ូតុងហ្នឹងណាហើយបងប្អូនមើលទេសភាពនៅស្រុកកូរ៉េអូយស្អាតដល់កបងប្អូនអើយតែគ្រាន់តែរឿងឯកាបន្តិចយើងដើរលេងម្នាក់ម្នាក់ឯងវាមិនសូវស្វាយទេបើថាមានដៃគូអីចឹងទៅងាកឡើងជុំគ្នាដាក់ជាក់ជាក់អីចឹងណាតែវាជាសប្បាយហើយតែសម្រាប់ខ្ញុំបានដើរមើលទេសភាពចឹងក៏គ្រាន់កាត់បន្ថយ stress ខ្លះដែរបងប្អូនបើនៅក្នុងផ្ទះពេក stress ហើយបងប្អូនអើយយកលុយមកទៅអីបើយើង stress ម្លឹងម្លឹងហ៎ចឹងបើថាធ្វើការបដាយើងខំប្រឹងដើរលេងបដាទៅដល់ខែដល់ឆ្នាំអត់មានលុយសល់ចឹងណាហ្នឹងហើយនិយាយលេងឯងបងប្អូនដើរខ្លះអន្សំខ្លះចាយខ្លះទៅបងប្អូនអើយដើម្បីជីវិតយើងមានន័យយើងមិននៅស្រុកគេនេះវាមិនបានយូរទេយ៉ាងយូរហ្នឹងពីអាណត្តិចិត្ត10ឆ្នាំតែប៉ុណ្្នឹងឯង។